ត្រូវអីស្រឡាញ់ខ្ញុំត្រូវតែឲ្យលុយខ្ញុំចាយឯងខ្ញុំមិនមែនទៅណាត់ជួបអ្នកឯងនៅហាងកាហ្វេខ្ញុំមិនមែនអត់មុជទឹកកក់សក់អត់ដុសសាប៊ូអត់បាញ់ទឹកអប់អីណាមានអីខុសហ៎តម្លៃខ្លួនគេគេអ្នកកំណត់តាតើមនុស្សប្រុសគិតថាមនុស្សស្រីម្នាក់នឹងមុខលុយយើងទៅរកអ្នកណាដែលអត់មុខលុយទៅខ្ញុំចង់សួរមនុស្សប្រុសវិញថាមកទូខ្លួនរបស់មនុស្សស្រីតើមួយណាដែលថាមនុស្សស្រីមិនចាយលុយខោអាវស្លៀកពាក់កាបូបស្បែកជើងគ្រឿងសម្អាង mascara eyeliner ម្សៅក្រែមហ្វមលាងមុខលេខអំពីកម្ដៅថ្ងៃ BB cushion ម្សៅហុយម្សៅផាទឹកអប់គ្រឿងអលង្ការហើយមានមនុស្សស្រីខ្លះហ៎ហើយរួចអស់រាប់ពាន់រាប់ម៉ឺនដុល្លារទៅកែសម្ផស្សកែមុខកែមាត់កែភ្នែកកែច្រមុះកែដើមទ្រូងកែតាគៀកបូមដៃឲ្យតូចបូមរាងឲ្យឆ្វែលបូមជើងឲ្យស្រឡូនសពសពទៅមកតួខ្លួនរបស់មនុស្សស្រីអត់មានកន្លែងណាដែលថាអត់ចាយលុយទេសូម្បីតែប្រដាប់ដាប្រើប្រាស់នៅក្នុងផ្ទះថ្នាំដុសធ្មេញចាក់ដុសធ្មេញមុខកក់សក់សាប៊ូដុសខ្លួនតែទាំងអស់ហ្នឹងសំណាងសំណាងមនុស្សស្រីគេដែលគេបានមនុស្សប្រុសបែបហ្នឹងណាហើយខ្ញុំក៏សំណាងដែរសំណាងលើសំណាងមីសំណាងមីសំណាងឯងសំណាងណាស់មីសំណាងគិតដែរថាខ្លួនឯងនឹងមានសំណាងបើសិនជាបានមនុស្សប្រុសដែលគេស្រឡាញ់យើងពិតប្រាកដគេនឹងធ្វើរឿងទាំងអស់នេះដើម្បីខ្លួនឯងរាល់ឆ្នាំគេនឹងគិតពីថ្ងៃខួបកំណើតរបស់យើងថ្ងៃ Valentine Day គេនឹងទិញបាច់ផ្កាឲ្យយើងថ្ងៃ8មីនាទិវាអន្តរជាតិស្ត្រីគេនឹងទិញបាច់ផ្កាដ៏ធំឲ្យយើងហើយគេនឹងនាំយើងទៅញ៉ាំអីបែបឈៀឈៀនៅខាងក្រៅបែប sweet sweet អីចឹងណាសិស្សគឺថ្ងៃឆ្លងឆ្នាំអីគេនឹងដឹកដៃយើងទៅមើលកញ្ជ្រោចនៅឆ្លងឆ្នាំអីចឹងណាគ្រាន់តែបានតែគិតនឹងឯងតើឥឡូវកុំខ្វល់ច្រើនថាពីណាឲ្យលុយចាយមិនឲ្យលុយចាយទិញកាដូឲ្យមិនទិញកាដូឲ្យឈប់គិតឈប់ខ្វល់តើឥឡូវមកបើកកាដូសម្រាប់ខ្លួនឯងវិញថ្ងៃ8មីនាទោះបីអត់មានណាទិញកាដូឲ្យក៏ដោយប៉ុន្តែគឺត្រូវខ្លួនឯងនឹងចិត្តទិញកាដូលើកទឹកចិត្តខ្លួនឯងជាឈុត Absolute ថែរក្សាស្បែកមុខរបស់ Atomy Skin Care Active គឺជាវិច្ឆ័យវិទ្យានៃវិទ្យាស្ថានស្បែកប្រចាំប្រទេសកូរ៉េដែលជាឈុតជាប់ចំណាត់ថ្នាក់លេខ1ប្រចាំប្រទេសកូរ៉េដែលទទួលបានពានរង្វាន់មកុដដល់ទៅ4ក្នុងនោះផងដែរឈុត Absolute ទទួលបានពានរង្វាន់ឈុត IR 52ចាំងយ៉ុងស៊ីលទទួលបានពានរង្វាន់ NEP NEP New Product Excellence របស់ប្រទេសអាល្លឺម៉ង់ពីវិទ្យាស្ថានស្បែកប្រចាំប្រទេសអាល្លឺម៉ង់ពានរង្វាន់ Korea Product នៃផលិតផលប្រណិតប្រចាំប្រទេសកូរ៉េដំបូងគេអ្វីដែលពិសេសសំខាន់និងពានរង្វាន់ដ៏ធំបំផុតប្រចាំប្រទេសកូរ៉េនឹងគឺពានរង្វាន់អធិរាជស្ដេចសេចុងដំបូងគេដែលមានការប្រកួតប្រជែងជាង130,000ក្រុមហ៊ុនក្នុងការដាក់ពាក្យទទួលបានពានរង្វាន់អធិរាជស្ដេចសេចុងនេះគឺមានតែឈុត Absolute របស់ Atomy តែមួយគត់ចាពិតជាល្អមែនទែនសម្រាប់បងបងនារីនារីអូនអូននារីនារីណាដែលបានប្រើឈុតនេះហាគឺនឹងទទួលបានជាផលិតផលប្រណិតដែលល្អជាងគេប្រចាំប្រទេសកូរ៉េដែលជាឈុតជួយថែរក្សាស្បែកពន្យានៃភាពចាស់បំបត្តិភាពជ្រីវជ្រួញថែរក្សាសម្រស់ឲ្យនៅតែក្មេងជាងវ័យស្បែកភ្លឺថ្លាចេញពីខាងក្នុងអ្វីដែលកាន់តែពិសេសនៅក្នុងខែ3នេះបងប្អូនគឺក្រុមហ៊ុនមាន promotion ចាសម្រាប់2ឈុត18ដុល្លារហើយមាន PV ដល់30,000 PV ហើយសម្រាប់មួយឈុតគឺ199ដុល្លារហើយទទួលបាន PV 130,000 PV ផងដែរសម្រាប់សមាជិកដែលគាត់មាន ID គាត់ជាអ្នកជំនួញណាគឺគាត់នឹងទទួលបាន PV ក្នុងការកាត់ចំណូលទទួលបានត្រឡប់មកវិញភាពរីកចម្រើនរបស់ Atomy គឺផ្ដោតទៅលើគុណភាពល្អផ្ដាច់តម្លៃល្អផ្ដាច់ដែលធ្វើឲ្យអតិថិជនទទួលបានភាពជោគជ័យក្នុងការប្រើប្រាស់ផលិតផលដែលល្អទាំងតម្លៃទាំងគុណភាព Atomy មិនមែនជាក្រុមហ៊ុនដែលផលិតតែគ្រឿងសម្អាងនោះទេពិសេសគឺផលិតទាំងអាហារសុខភាពផលិតផលប្រើប្រាស់ប្រចាំថ្ងៃគ្រឿងអេឡិចត្រូនិកផលិតផលប្រើប្រាស់នៅក្នុងផ្ទះបាយបន្ទប់ទឹកបន្ទប់ទទួលភ្ញៀវបន្ទប់គេងដែលសំខាន់គឺក្រុមហ៊ុន Atomy មានក្រុមហ៊ុន Kolmar BNH ដែលជាក្រុមហ៊ុន Kolmar លំដាប់ធំជាងគេប្រចាំប្រទេសកូរ៉េដែលផលិតឲ្យតែផលិតផលនិង brand ល្បីៗធំៗលំដាប់ពិភពលោកតែប៉ុណ្ណោះហើយអ្វីដែលកាន់តែខ្លាំងនោះគឺ Kolmar កូរ៉េដែលសហការជាមួយនឹង Kolmar របស់សហរដ្ឋអាមេរិកនៅពីក្រោយរបស់ក្រុមហ៊ុន Atomy ជាដៃគូសហការដ៏ល្អដែលបងប្អូនជឿជាក់ទុកចិត្តបានក្នុងការប្រើប្រាស់ផលិតផល Atomy ពីចុងជើងដល់ចុងសក់ក្រុមហ៊ុន Atomy ទទួលបានវិញ្ញាបនបត្រពានរង្វាន់ទាំងថ្នាក់ជាតិទាំងអន្តរជាតិដែរអ្វីដែលកាន់តែពិសេសនោះគឺក្រុមហ៊ុន Atomy បានចូលទៅដល់ទីផ្សារអន្តរជាតិ WSDSA លំដាប់ Global ពិភពលោកផងដែរលោកអគ្គនាយកស្ថាបនិក CEO របស់ក្រុមហ៊ុន Atomy ប៉ាក់ហាន់គីលដែលជាបុគ្គលពោពេញទៅដោយក្តីស្រឡាញ់និងមានការចែករំលែកទៅមនុស្សជាតិសង្គមជាតិទូទាំងពិភពលោកយុទ្ធសាស្ត្រទំនិញល្អផ្ដាច់តម្លៃល្អផ្ដាច់ដែលធ្វើឲ្យអតិថិជនមហាជនទូទាំងពិភពលោកទទួលបានភាពជោគជ័យក្នុងការប្រើប្រាស់ផលិតផល Atomy។ ជាផលិតផលធម្មជាតិ100%ដែលមានការប្រកួតប្រជែងម៉ាតធំធំហាងទំនិញបញ្ចុះតម្លៃផ្សេងផ្សេងផងដែរអាតូមីមិនត្រឹមតែជាក្រុមហ៊ុនលំដាប់ global នោះទេប៉ុន្តែគឺជាផ្សារអនឡាញ mall ដ៏ធំលំដាប់ពិភពលោកអាចឲ្យសមាជិកអតិថិជនអ្នកប្រើប្រាស់ទទួលបានតម្លៃដើមចេញពីក្រុមហ៊ុនផ្ទាល់ស្មើភាពគ្នាតែម្ដងគ្រាន់តែបងប្អូនទាំងអស់គ្នាមានទូរស័ព្ទដៃតែមួយគ្រឿងមានអ៊ីនធឺណិតបងប្អូនអាចធ្វើការបញ្ជាទិញនៅក្នុង Mart Atomy ទូទាំងពិភពលោកដែលមានសាខាក្រុមហ៊ុនអាតូមីបើកទៅដល់និងមានសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយសុវត្ថិភាពផងដែរអាតូមីបានបង្កើតកម្មវិធីជាច្រើនសម្រាប់ឲ្យសមាជិកងាយស្រួលក្នុងការធ្វើជំនួញអាតូមីទទួលបានភាពជោគជ័យរួមគ្នាជាមួយនឹងក្រុមដោយមានប្រព័ន្ធគ្រប់គ្រងជំនួសស្រាប់ដោយបងប្អូនទាំងអស់គ្នាគ្រាន់តែមានទូរស័ព្ទដៃតែមួយគ្រឿងក៏បងប្អូនទាំងអស់គ្នាអាចធ្វើជំនួញអាតូមីបានជាពិសេសក្រុមហ៊ុនបានបង្កើតកម្មវិធីសម្អាតបរិស្ថានតាមបណ្ដាខេត្តផ្សេងផ្សេងក៏ដូចជានៅក្នុងរាជធានីភ្នំពេញផងដែរបរិស្ថានស្អាតគឺចាប់ផ្ដើមអំពីខ្លួនយើង ហើយអ្វីដែលអស្ចារ្យអាតូមីបានចូលរួមជួយមនុស្សធម៌ជាច្រើននៅក្នុងពិភពលោកក៏ដូចជាប្រទេសកម្ពុជា ហើយក្រុមហ៊ុនអាតូមីបានជំនួយជួយរថយន្តក្រុងចល័តធំចំនួន2គ្រឿងដែលបំពាក់គ្រឿងបរិក្ខារទំនើបទំនើបនិងទាន់សម័យជួយមកដល់ប្រទេសកម្ពុជាដើរពិនិត្យព្យាបាលប្រជាពលរដ្ឋកម្ពុជាដោយឥតគិតថ្លៃនិងបរិច្ចាគចូលរួមជួយមន្ទីរពេទ្យគន្ធបុប្ផាជារៀងរាល់ខែផងដែរកាន់តែពិសេសនោះគឺខាងក្រុមហ៊ុនបានបើកសាលារៀនពេជ្រមកុដនៅខាងអរិយក្សត្រជួយទៅដល់កុមារកុមាររៀនមិនអស់លុយថែមទៀតផងមានបើកមន្ទីរពេទ្យនៅប្រទេសកម្ពុជាផងដែរមន្ទីរពេទ្យផ្នែកវិទ្យាសាស្ត្រសម្រាប់ព្យាបាលជំងឺទូទៅប្រចាំប្រទេសកម្ពុជាផងដែរហើយកាន់តែអស្ចារ្យក្រុមហ៊ុនបានបើកគម្រោងទ្រីមីប្រចាំខេត្តសៀមរាបគម្រោងផ្ទះដ៏ទំនើបស៊ីវិល័យសម្រាប់អភិជនដែលមានគ្រប់រចនាបថនៅក្នុងខេត្តសៀមរាបផងដែរ។